ទស្សនិកជនជាទីមេត្រីលោកកឹមសុខាអតីតប្រធានអតីតគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី2ខែធ្នូឆ្នាំ2018បានចេញមកការពៀមមេធាវីរបស់ខ្លួនពីការវាយប្រហាររបស់ក្រុមតណ្ឌិតសំរងស៊ីដោយអះអាងថាលោកមានសិទ្ធិឲ្យមេធាវីនាំពាក្យនិងបង្ហាញពីឆន្ទៈផ្ទាល់ខ្លួនរបស់លោកស្របតាមច្បាប់ដែលបានបញ្ញត្តិកំសខាអតីតប្រធានអតីតគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី2ខែធ្នូឆ្នាំ2018បានចេញមុខការពៀមេធាវីរបស់ខ្លួនពីការវាយប្រហាររបស់ក្រុមតណ្ឌិតសំរងស៊ីដោយអះអាងថាលោកមានសិទ្ធិឲ្យមេធាវីនាំពាក្យនិងបង្ហាញពីឆន្ទៈផ្ទាល់ខ្លួនរបស់លោកស្របច្បាប់ដែលបានបញ្ញត្តិការអះអាងរបស់លោកកំសខាបែបនេះបានធ្វើឡើងបន្ទាប់ពីលោកច័ន្ទចេនមេធាវីរបស់លោកកំសខាបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងថាលោកកំសខាអតីតប្រធាននៃអតីតគណៈបក្សសង្គ្រោះជាតិរិះសាចំហមិនគាំទ្រចំពោះសន្និសីទដែលរៀបចំដោយក្រុមរបស់លោកសំរងស៊ីនៅសហរដ្ឋអាមេរិកនោះទេប៉ុន្តែក្រោយការលើកឡើងរបស់លោកមេធាវីច័ន្ទចេនក្រុមដែលគាំទ្រតណ្ឌិតសំរងស៊ីបានចេញមកវាយប្រហារភ្លាមៗថាការលើកឡើងរបស់មេធាវីច័ន្ទចេនខុសពីការពិតដែលមិនមែនឆ្លបបញ្ចាំងពីឆន្ទៈពិតរបស់លោកកឹមសុខានោះទេលោកកឹមសុខាចាត់ទុកថាអ្វីដែលមេធាវីរបស់លោកលើកឡើងកន្លងមកគឺជាឆន្ទៈពិតរបស់លោកតាមរយៈ Facebook ផ្លូវការនៅព្រឹកថ្ងៃទី2ខែធ្នូឆ្នាំ2018លោកកឹមសុខាបានបញ្ជាក់យ៉ាងច្បាស់ត្រឡប់ទៅវិញយ៉ាងដូចនេះថាខ្ញុំកឹមសុខាជួបពិភាក្សាជាមួយមេធាវីរបស់ខ្ញុំនៅគេហដ្ឋាននាព្រឹកថ្ងៃទី2ខែធ្នូឆ្នាំ2018ខ្ញុំមានសិទ្ធិឲ្យមេធាវីរបស់ខ្ញុំនាំពាក្យនៅបង្ហាញពីឆន្ទៈខ្ញុំដែលជាកូនក្តីផ្លូវការស្របតាមញត្តិច្បាប់ក្រៅពីលោកកឹមសុខាដែលប្រកាសចំហមិនទទួលស្គាល់សន្និសីទដែលរៀបចំដោយលោកសំរងស៊ីនោះសម្រាប់ក្រុមសមាជិកអតីតគណៈបក្សសង្គ្រោះជាតិមួយចំនួននៅសហរដ្ឋអាមេរិកក៏បានចេញសេចក្តីថ្លែងការណ៍មួយគាំទ្រដល់គោលចំហរបស់លោកកឹមសុខាអតីតប្រធានគណៈបក្សប្រឆាំងនេះមិនឲ្យទទួលស្គាល់សន្និសីទនៅទីក្រុងអាតឡង់តាសហរដ្ឋអាមេរិកដែលរៀបចំដោយក្រុមរបស់លោកសំរងស៊ីនេះផងដែរនៅក្នុងសេចក្តីថ្លែងការណ៍មួយនេះក្រុមអ្នកគាំទ្រលោកកឹមសុខាបានបញ្ជាក់យ៉ាងដូចនេះថាការរៀបចំសន្និសីទនៅទីក្រុងអាតឡង់តានៅថ្ងៃទី1ថ្ងៃទី2ខែធ្នូឆ្នាំ2018បានបញ្ជាក់ឲ្យឃើញកាន់តែច្បាស់ថាអ្នកគាំទ្រនិងថ្នាក់ដឹកនាំមួយចំនួនដែលជាអតីតមកពីគណៈបក្សសំរងស៊ីបានចាក់ចែងនិងបោះបង់ចោលគណៈបក្សសង្គ្រោះជាតិដោយចំហដើម្បីចូលរួមក្នុងចលនាសង្គ្រោះជាតិរបស់លោកសំរងស៊ីសេវាអេសលីដាយូនីធីតន់ចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវាអេសលីដាយូនីធីទាន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត